ដោយកែណរៃចិនបងប៉ែតៃចំពោះរុស្រីជីវ៉ាអូនហើយអូនអូនរំសាសំក្រៃណាអូនរំចាត់ចាត់ចាគ្មានអ្នកដារំដូចទេកុំបញ្ចោបញ្ចាចិត្តស្រីមានតែធ្វើឲ្យស្រីស្រីដារំសំដែរនាងក៏ប៉ុន្តែចិត្តរៀមមិនគួយស្នាមានតែអូនម្នាក់ទេជាងគេដែលបងប៉ែតៃនឹងស្រីគឺមាននិស័យណាអូនចាត់ចាត់ចាចាត់ចាត់ចាមេរីល្អដូចកែណោះរីចិនបងប៉ែតៃចំពោះរុស្រីជីវ៉ាអូនហើយអូនអូនរំសាសំក្រៃណាអូនរំចាត់ចាត់ចាគ្មានអ្នកដារំដូចទេកុំបញ្ចោបញ្ចាំចិត្តស្រីមានតែធ្វើឲ្យស្រីស្រីដារំសំដែរនាងក៏ប៉ុន្តែចិត្តរៀមមិនគួយស្នាមានតែអូនម្នាក់ទេជាងគេដែលបងប៉ែតៃបានរំនឹងស្រីគឺមាននិស័យណាអូនចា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 មេរីល្អដូចកែណោះរីចិនបងប៉ែតៃចំពោះរុស្រីជីវ៉ាអូនហើយអូនអូនរំសាសំក្រៃណាអូនរំចាត់ចាត់ចាគ្មានអ្នកដារំដូចទេកុំបញ្ចោបញ្ចាចិត្តស្រីមានតែធ្វើឲ្យស្រីស្រីដារំសំដែរនាងក៏ប៉ុន្តែចិត្តរៀមមិនគួយស្នាមានតែអូនម្នាក់ទេជាងគេដែលបងប៉ែតៃនឹងស្រីគឺមាននិស័យណាអូនចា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 